លើកកម្ពស់គុណភាពនៃសុខភាពនិងអនាម័យដើម្បីជួយលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនក្នុងការនិងក្នុងតំបន់នៃគុំឡង់ការបង្កើតសេដ្ឋកិច្ចនិងបរិស្ថានក្នុងការជួយក្នុងតំបន់